ហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃច័ន្ទ៣កើតខែកដិកឆ្នាំជូតទោសៈពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី19ខែតុលាឆ្នាំ2020 ជាតារិស័យឆ្នាំអាសញ្ញពងមនុស្សប្រុសធាត់ភ្លើងចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារិស័យរិស័យរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតគ្រប់កិច្ចការងារទាំងអស់ដែលលោកអ្នកត្រូវធ្វើរមែងបានសម្រេចផលគួរជាទីពេញចិត្តព្រោះមានគេជួយចោកជួយចៅគ្រប់ជំហានហើយជាមួយគ្នានេះក៏អាចទទួលបាននៅលាភសក្ការៈដែលនឹកស្មានមិនដល់ទៀតផងដែរគឺមកពីទិសឧត្តរ ចំពោះការងារទាំងកិច្ចការងារជាបុគ្គលិករាជការឬក៏ឯកជនកំពុងត្រូវបានទទួលការទុកចិត្តពីចៅហ្វាយនាយបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញលោកអ្នកគួរមានការខិតខំហើយវិះវៃក្នុងមុខទំនិញខ្លះក៏អាចរកផលចំណូលចូលធូរគ្រាន់ស្រួលចិត្តផងចំពោះលុយកាក់លៀបទ្រព្យរបស់អស់លោកអ្នកនាពេលនេះហាក់កំពុងឡើងចុះតាមការខិតខំរបស់អស់លោកអ្នកលុយកាក់ដែលរកបានគឺជាញើសឈាមសុចរិតដូច្នេះជាទ្រព្យត្រជាក់អាចមានផលល្អទៅថ្ងៃក្រោយចំ
chom chung with clam and bay dong. The chinet trao yok jet took that prajat prajang tie tom sock of peep bay dong and clam pong. Joke snai ha. Pan ha snai ha come locker mom mean peep sock of dom la o, tie yang na, peep prajai prajan, no tie look lui, no light tea. Jeep is say you when a re, no pinny come punk and mean menu pet toy. Chom room pralam som snai, jo jet pichar and now a band at the on, come chap chu kipi. Prajat pa chom pro prin. Poor is say, poor as you look the say room mean pop they make, pot snout and pork a home. By joke pot and white chicken top tie, resleep pear, I chew a look net means ray suicide. Cook and brow poor son and pork mouth, brook means ray suicide. Đã lục nẹ lại.